ចាចំពោះការឈៀនរបស់ទីហ្នឹងគូអត់ដាក់ជាប់ខ្ទះជាប់នឹងភ្លើងរហូតទេទៅលឹកខ្ទះនឹងវល់ចុះឡើងចុះឡើងដើម្បីឲ្យវាហើយគូតខ្ទះផងចាបងប្អូនធ្លាប់ឈៀនអញ្ចឹងទេអត់ ជំរាបសួរលោកតាលោកយាយពុកម៉ែមីមិញបងប្អូននឹងក្មួយៗទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភោះពីប្រទេសជប៉ុននចាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីតិចនិចនៃការជៀនពងទាឬក៏ជៀនពងមានដោយมันធ្វើការត្រឡប់ចាប៉ុន្តែវាស្អិនសប់ហើយអឺខាងក្នុងមានសភាពតន់ចាដូចជាប់ភ្នៅអញ្ចឹងណាហើយពងទារបៀបនេះគឺភិកច្រើនយើងឃើញគេដាក់នៅលើបាយស្រូវចាឬ មួយកំពិឆាចាអញ្ចឹងដូចដល់បងប្អូនបានគ្រឿងគូខ្ញុំដាក់ភင်းឆាច្រើនមែនទែននេះខ្ទះនឹងក្តៅចាហើយបន្តមកខ្ញុំគោះពមន់ឬកំពតាចូលចាចំនួន4គ្រាប់យើងទុកឲ្យមានចន្លោះខាងខាងឬក៏គេមគេមនោះគឺមានសល់ខ្លាញ់ចាដើម្បីស្រួលយើងយកស្លាប់ព្រាឬក៏វែកនឹងដួ ខ្លាញ់ឬកប្រេងឆានឹងស្រោចពីលើពីពីប្រកាសជានពងទារបៀបនេះគឺយងអត់ធូរខានຕະឡប់ពងទាទេចាគឺយងយកប្រេងនឹងយកមកស្រោចពីលើរហូតដល់តវិឆ្អិនចាជានរបៀបនេះគូថាឆ្ងាញ់ហើយវាអត់បែករញ៉ៃរញ៉ៃទេចាវាអត់បែកព្រោះពេលអ្នកខ្លះពេលលើពងទាຕະឡប់មកអាចបែកអញ្ចឹងជាពិសេសពេលជានច្រើន ចាពេលជៀនច្រើនបើជៀនតែមួយគ្រាប់វាអត់ងាយនឹងបែកហ្នឹងបែតពេលដែលយើងជៀនច្រើនដាក់ទៅរៀបគ្នាអញ្ចឹងយើងលើកទៅយុងកាវាបែកមួយគ្រាប់អីចឹងទៅចាវាប៉ះនឹងវេចអីចឹងទៅអញ្ចឹងវិធីជៀនពងទានេះគូយើងអត់ធ្វើកាត់ត្រឡប់ពងទាទីប៉ុន្តែយើងយកខ្លាញ់ដាក់ក្តៅហ្នឹងគឺស្រោចពីលើចាខ្ញុំជឿថាស្ត្រីមេផ្ទះភិជាច្រើនក៏ដឹងតាក់តិចហ្នឹងណាក៏ប៉ុន្តែចំពោះក្មួយក្មួយដែលគាត់ធ្វើតែចេះធ្វើម្ហូប បានខ្ញុំគិតថាតាក់តិចឬក៏ធីបបន្តិចនេះគឺអាចជួយឲ្យ টেক និកនៃការធ្វើមហោបរបស់គួយៗហ្នឹងកាន់តែល្អប្រសើរជាងមុនចា៎វាជួយចា៎ពេលដែលយើងយកប្រេងកដៅយកមកស្រោចពីលើរហូតរហោអញ្ចឹងទៅគឺអាផ្នែកខាងលើដែលយើងឃើញពងពស់សអាផ្នែកសនៃពំនอมព្រន្ទាដែលថ្លាថ្លាវិចាប់ផ្ដើមសចា៎បន្តតុនឆ្ងាញ់ចា៎ ចាំបោះការប្រោផ្ភ្លើងគឺសំខាន់ណាយើងប្រោផ្ភ្លើងកុំអោយក្តៅខ្លាំងពេកកុំអោយខ្សោយខ្លាំងពេកចាអញ្ចឹងផ្ភ្លើងយើងប្រោផ្ភ្លើងក្តៅពេលដែលយើងយកព្រេងឆាស្រោយស្រោយលើវៀយយូយូទៅគឺអពស់សហ្នឹងគឺវាក្រូបលើចាវាក្រូបលើអពងផ្នែកកហមនឹងទាំងអ បងប្អូនឃើញខ្ញុំលើកខ្ទះអំបិលទេចាចំពោះការឈៀនមកទីហ្នឹងគូអត់ដាក់ជាប់ខ្ទះជាប់នឹងភ្លើងរហូតទេត្រូវលើកខ្ទះនឹងអំបិលចុះឡើងចុះឡើងដើម្បីឲ្យវាហើយគួតខ្ទះផងចាបងប្អូនធ្លាប់ឈៀនអញ្ចឹងទេអត់អ្នកណាខ្លះធ្លាប់ឈៀនអញ្ចឹងជួយ comment ជួយ like ជួយ share ម្នាក់មួយចាຕົកជាក្បួនចាក្មួននេះ គឺក្បួនជៀនពងទាសំាញ់សំាញ់ដែរភិកចឿនម៉ែម៉ែឬក៏ប្រពន្ធគាត់ដឹងចាឃើញយើងមិនបាត់ត្រឡប់ឯងមែនទេប៉ុន្តែគឺថាជៀនស្អាតចាហើយវាខាងក្នុងមានសភាពទន់ចាឆ្ងាញ់ចាហើយវាឡើងកែវឡើងដូចដូចក្រៅអញ្ចឹងចាវាឡើងមកប៉ោងខាងលើហើយយើងចេះទៅលึกចាខ្លាញ់ក្តៅនឹងមកស្រោចរហូតឃើញឯងវាបាត់អាកុហម វាមានប៉ាក់កាហ ோம் ហ្នឹងអាពងផ្ដៃសហ្នឹងវាក្រូបទាំងអស់អត់មិនភិនអាភិនេហាចាមានស្ពិនភ្នែកណាចាតែប៉ុណ្្នឹងគូថាលមុំគ្រុបគ្រាន់តែបើយើងទុកយូរតិចតិចវាអាចឆ្អិនដល់អាខាងផ្ដៃកាហ ோம் ចាតែបើបងប្អូនជឿជិតក្រៀមខ្លាំងទុកឲ្យយូរបន្តិចក៏អត់អីដែរចាហើយចារបៀបជៀនបងទីរបៀបហ្នឹងគឺត្រូវកាស់ខ្លាំងច្រើនញុំបជាម្ដងហើយម្ដងទៀតជិះលឺកមកចាធានាថាអត់បាយទេបងប្អូន តែยิงលើ k ដោយနှំๆអត់បែកអត់បៃលេងលើ k ឈុជឆ្អែកឈុជឆ្អែកទៅក៏វាបែកវាវាទ្រាំអត់បានឃើញខាងក្នុងរៀងទុននេះផ្នែកកាហ ோம் ចាគូតនងឆ្ងាញ់ណាបងប្អូនយកតែដាក់លើ k មីឆាក៏បានបាយឆាក៏បានចាបាយឆាសิជ្រូកណាបាយបាយឆាសิជ្រូកបាយឆាសิគោឬក៏ចេះបាយព្រឹកយើងបាយបឋមក៏បានដែរចាប៉ុន្តែបាយបឋមពីជ្រឹងគេជៀនវាលាយគ្រឿងហីគេចិតទៅใสๆចា បងប្អូនបងប្អូនជួយចុចវីដេអូនេះកុំភ្លេចแชร์ចាញ់ម្នាក់មួយណានេះលទ្ធផលយកដាក់លើមីឆាយើងដាក់ទឹកបិប៉ុនតិចតើគឺឆ្ងាញ់ចាជួយ like ជួយ share Facebook page នេះម្នាក់មួយផងខ្ញុំសង្ឃឹមជួបបងប្អូននៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាបាយបាយ